ក្រោយពីបានត្រួតពិនិត្យការហោះហើរនិងបច្ចេកទេសរួចហើយនោះនៅព្រឹកថ្ងៃច័ន្ទនេះពិធីទទួលនិងប្រគល់ឧទ្ធម្ភាគចក្រចំនួន12គ្រឿងត្រូវបានរៀបចំធ្វើឡើងរវាងឯកអគ្គរដ្ឋទូតចិនតំណាងរដ្ឋាភិបាលចិននិងរដ្ឋមន្ត្រីក្រសួងការពារជាតិតំណាងឲ្យរដ្ឋាភិបាលកម្ពុជាមិនមែនជាប្រភេទប្រយុទ្ធនោះឡើយក៏ប៉ុន្តែជាឧទ្ធម្ភាគចក្រប្រភេទសង្គ្រោះឧទ្ធម្ភាគចក្រដែលរដ្ឋាភិបាលចិនបានប្រគល់មកឲ្យកម្ពុជានៅមូលដ្ឋានទ័ពអាកាសពោធិ៍ចិនតុងនៅព្រឹកថ្ងៃច័ន្ទនេះគឺជាគម្រោងកម្ចីរបស់កម្ពុជាដែលត្រូវបានចុះហត្ថលេខាកាលពីខែសីហាឆ្នាំ2011កន្លងទៅគម្រោងកម្ចីដែលមានតម្លៃ$195 លានលោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងថាពិធីប្រគល់និងទទួលឧទ្ធម្ភាគចក្រនេះគឺជាសមិទ្ធផលប្រវត្តិសាស្ត្រថ្មីមួយទៀតដែលរដ្ឋាភិបាលចិនបានផ្ដល់មកឲ្យកម្ពុជាដើម្បីពង្រឹងសមត្ថភាពកងយោធារបស់ខ្លួនក្នុងការការពារបូរណភាពទឹកដីនិងការជួយសង្គ្រោះនៅក្នុងគ្រោះមហន្តរាយនានាជាដើមលោករដ្ឋមន្ត្រីការពារជាតិខ្មែរក៏បានកត់សម្គាល់អំពីចំណងមិត្តភាពដែលកាន់តែរឹងមាំរវាងរដ្ឋាភិបាលទាំងពីរកម្ពុជាចិនផងដែរគួររំលឹកផងដែរថាសហប្រតិបត្តិការទ្វេភាគីកម្ពុជាចិនក្នុងវិស័យយោធាកំពុងតែចាក់ឫសកាន់តែជ្រៅផងដែរក្នុងចំណោមវិស័យជាច្រើនដែលចិនបានជួយកាលពីឆ្នាំ2010គ្រាន់តែសហរដ្ឋអាមេរិកបានប្រកាសព្យួរជំនួយយោធាដល់កម្ពុជាភ្លាមរដ្ឋាភិបាលចិនក៏បានប្រកាសផ្ដល់រថយន្តដឹកជញ្ជូនផ្នែកយោធាជាង200គ្រឿងភ្លាមដែរទំនាក់ទំនងរវាងរដ្ឋាភិបាលចិននិងកម្ពុជាបានឈានដល់កម្រិតកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលរដ្ឋាភិបាលទាំងពីរបានផ្ដល់តម្លៃយ៉ាងខ្លាំងប្រសិនបើមានការអធិប្បាយថាចិនកំពុងតែបន្តចាប់យកកម្ពុជាជាទីតាំងភូមិសាស្ត្រនយោបាយក្នុងតំបន់ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់សហរដ្ឋអាមេរិកនោះប្រមុខរដ្ឋាភិបាលកម្ពុជាធ្លាប់បានបញ្យល់យ៉ាងសាមញ្ញដែរហើយថាជំនួយចិនជាជំនួយដែលមិនភ្ជាប់លក្ខខណ្ឌចំពោះកម្ពុជាឡើយចិនដែលបានសាងសង់ផ្លូវវែងជាងគេនៅកម្ពុជាកាលពីខែមេសាក្នុងឆ្នាំ2013នេះក្នុងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅក្នុងប្រទេសចិនកម្ពុជាបានទទួលជំនួយជាកម្ចីជាង$500 លានពីប្រទេសចិនដើម្បីប្រើប្រាស់ក្នុងការកសាងប្រព័ន្ធផ្លូវថ្នល់និងប្រព័ន្ធប្រឡាយទឹកនៅកម្ពុជា